លោកអ្នកនាងកញ្ញាមាន3ចំណុចដែលអគ្គនាយកដ្ឋានបានផ្ដាំបើចង់ទិញផ្ទះតម្លៃក្រោម 70,000 ដុល្លារឲ្យរួចពន្ធប្រថាប់ត្រាពន្ធប្រថាប់ត្រាត្រូវបានកំណត់តាមអត្រា 4% លើការផ្ទេរសិទ្ធិអចលនទ្រព្យឬសិទ្ធិកាន់កាប់អចលនទ្រព្យដែលគ្មានសំណងក្រោមរូបភាពជាក់លាក់ការដោះដូរការទទួលអំណោយនិងការដាក់ភាតុនក្រុមហ៊ុនត្រូវបៀនសិទ្ធិបង់ពន្ធប៉ុន្តែប្រសិនបើអចលនទ្រព្យដែលមិនមានការផ្ទេរសិទ្ធិឬលក់ដូរនោះទេគឺគ្មានកាតព្វកិច្ចបង់ពន្ធជូនរដ្ឋឡើយសម្រាប់លំនៅឋានដែលមានតម្លៃក្រោម 70,000 ដុល្លារដែលត្រូវបានអនុគ្រោះពីពន្ធដារដោយមានការមិនបង់ពន្ធប្រថាប់ត្រាត្រូវអនុវត្តតាមលក្ខខណ្ឌដែលបញ្ជាក់ដោយលោកង៉ែតឆៃលៀងជាអនុប្រធាននាយកដ្ឋានពន្ធចលនទ្រព្យនិងអចលនទ្រព្យនៃអគ្គនាយកដ្ឋានពន្ធដារនៅក្នុងកម្មវិធីពន្ធដារកម្ពុជាស្ដីពីពន្ធប្រថាប់ត្រាពន្ធលើអចលនទ្រព្យនិងពន្ធលើដីធ្លីមិនបានប្រើប្រាស់ដោយខាងក្រោមចំពោះលក្ខខណ្ឌត្រូវលើកលែងពន្ធប្រថាប់ត្រាពីពន្ធដារលើអចលនទ្រព្យនោះគឺទី1គឺអចលនទ្រព្យទាំងអស់នោះត្រូវទិញពីអ្នកអភិវឌ្ឍលំនៅឋានដោយផ្ទាល់ដែលអ្នកអភិវឌ្ឍលំនៅឋាននោះបានធ្វើការចុះបញ្ជីពីអាជ្ញាប័ណ្ណក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឬអាជ្ញាប័ណ្ណមន្ទីរសេដ្ឋកិច្ចហិរញ្ញវត្ថុខេត្តនិងមានការចុះបញ្ជីពីពន្ធដារទី2គឺអចលនទ្រព្យទាំងអស់នោះត្រូវទិញលក់ក្នុងតម្លៃទីផ្សារតាមកិច្ចសន្យាគឺតម្លៃទាបជាង20,000 ដុល្លារនិងមានកិច្ចសន្យាទិញលក់ជាក់ស្ដែងត្រឹមត្រូវផងដែរទី3គឺមានការបរិច្ឆេទក្នុងកិច្ចសន្យានោះចាប់ពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2020ដល់ថ្ងៃទី31ខែមករាឆ្នាំ2021ដែលមានការកាត់ឈ្មោះក្នុងអំឡុងពេលនោះផងដែរគួរបញ្ជាក់ផងដែរថាប្រសិនបើអ្នកទិញផ្ទះគ្រប់ប្រភេទដែលមានតម្លៃទាបឬក្រោម 70,000 ដុល្លារដោយដែលបានដាក់បង្ហាញតាមលក្ខខណ្ឌខាងលើនេះនោះអ្នកនឹងទទួលបានការលើកលែងពន្ធប្រថាប់ត្រាពីពន្ធដារ